ចែកម្លែកការបំលែង file PDF ទៅជា file Word ហ្នឹងដែលចំណាយពេលមកដល់1នាទីផងហើយយើងចូលទៅ website ឈ្មោះថា I love PDF នេះណាយើងចុចចូល website ហ្នឹងមកបើសិនបើយើងចង់បំលែង file PDF ប៉ុន្តែវាជាលក្ខណៈ Word មិនមែនជា PowerPoint អានេះ Word អានេះបើឯកសារជា PowerPoint យើងយកមួយនេះវិញអញ្ចឹងយើងជា Word យើងចុចចូលកន្លែងហ្នឹងទៅនេះ PDF to Word យើងចុចចូលកន្លែងហ្នឹងមកហើយយើង select PDF នេះយើង select ឧទាហរណ៍ថាខ្ញុំមានឯកសារមួយនេះ mock text ហើយចុចពាក្យ open ហើយខ្ញុំចុចពាក្យ convert to Word នៅខាងក្រោមនេះណាប៉ុណ្ណឹងទៅវា run ទៅវា load ឲ្យហើយយើងចុច download នេះអញ្ចឹងគឺយើងបានអត់ពិបាកទេចុចមកនេះឃើញងាយស្រួលមែនតើងាយស្រួលមែនតើឥឡូវខ្ញុំទៅយកឯកសារមួយទៀតប៉ុន្តែវាជា PowerPoint ហើយវាជាប់ PDF នៅនឹងខ្ញុំចូលទៅ website ដដែលហ្នឹងមក I love PDF ហើយខ្ញុំចុចនេះកន្លែងនេះ PDF to PowerPoint ខ្ញុំចុចកន្លែងហ្នឹងមកហើយបន្ទាប់មកទៀតខ្ញុំ select file ហើយឯកសារនេះវានេះ article នេះវាជា PowerPoint ណាហើយ PowerPoint បែបនេះ article នេះវាជា PowerPoint អញ្ចឹងខ្ញុំចង់អានេះយើងអាចកែបានទេខ្ញុំចង់កែវាតើ convert វាទៅសិនអញ្ចឹងខ្ញុំ select file នេះមកហើយឥឡូវខ្ញុំសុំធ្វើម្ដងទៀតកុំឲ្យវានេះគឺអាកន្លែង PDF to PowerPoint នេះណាយកមួយនេះមិនមែនមួយនេះទេហើយយើងចុចលើនឹងមក select file ហើយយើងចុចទៅយើងរើពាក្យអានេះជា PowerPoint open នេះគេដាក់ថា convert to PPTX អញ្ចឹងយើងចុចកន្លែងនឹងមក convert ហើយបានហើយយើងចុច download នេះឃើញ PowerPoint យើងចុចលើនឹងមកអញ្ចឹងវាខ្លាចទៅជា PowerPoint យើងអាចលុបយើងអាចបន្ថែមបន្ថយបានដែរនៅក្នុងនឹងគឺងាយស្រួលមែនតើចុះបើយើងចង់បញ្ចូលអា PDF ទាំងពីរនឹងចូលគ្នាទៅធ្វើម៉េចនៅក្នុងនឹងដដែលទេហើយយើងចុចចូលនេះចូលតាមនេះក៏បានដែរខ្ញុំដាក់នៅកន្លែងនេះហើយឥឡូវកុំឲ្យច្រឡំគ្នាសេកន្លែងចុះ I love PDF ដដែលហ្នឹងនេះគេថា merge PDF យើងចុចចូលកន្លែងហ្នឹងមកហើយយើង select វាមកឧទាហរណ៍ថាខ្ញុំចង់បាន articles ហើយនឹង mock text នេះបញ្ចូលគ្នាខ្ញុំចុចពាក្យ open ហើយខ្ញុំចុចកន្លែងនេះណានេះ add file នេះហើយយក mock text នេះមួយទៀតអញ្ចឹងយើងមានពីរអញ្ចឹងយើងបញ្ចូលគ្នាជាធម្មតា PDF ហើយយើងអាចបញ្ចូលបានទេតែនេះយើងអាចបញ្ចូលបានណាហើយយើង merge PDF ហើយយើង download អញ្ចឹង file PDF មិនមែនជាបញ្ហាសម្រាប់យើងទេនេះខ្ញុំសូមបញ្ជាក់នេះគឺយើងធ្វើបានតែអក្សរអង់គ្លេសទេណាបើអក្សរខ្មែរយើងអាចធ្វើងាយស្រួលចឹងហើយវារៀងពិបាកជាងនឹងនេះហើយវាបានហើយវាចូលគ្នា6ទំព័រអញ្ចឹងគឺមានប៉ុណ្្នឹងទេចំពោះអក្សរខ្មែរខ្ញុំនឹងធ្វើវីដេអូក្រោយទៀតអរគុណ